ីស្គាល់រូបបងតើអូនហត់ទេដែលស្គាល់មនុស្សដូចបងអូនជាមនុស្សល្អជាមនុស្សស្មោះត្រង់គួរតែសមនឹងប្រុសអូនជាងបងក្តីស្រឡាញ់អូនធំធេងខ្លាំងណាស់ពេលខ្លាំងបងខ្មាំងដល់ឋានៈលួចយំអូនស្រឡាញ់បងមនុស្សគ្មានទ្រព្យធនមានតែខ្លួនតាំងចិត្តស្មោះជូនជីវ៉ាបងមានរឿងមួយចង់សួរអូនណាសង្ឃឹមជីវ៉ាឆ្លើយចេញពីចិត្តអូនត្រូវឆ្លើយពាក្យពិតបែបណាក៏បងតទូបើថ្ងៃមួយបងបាត់ការចងចាំតើអូនមានស្រឡាញ់ស្ម័គ្រនៅក្បែរបងទេបើសិនថ្ងៃមួយបងលែងស្គាល់មាមេតើហ៊ានទេស្ម័គ្រតាមថែបងបើថ្ងៃមួយបងបាត់ការចងចាំតើអូននឹងចាកចេញឬនៅស្នេហ៍បន្តបើអូនខ្លាចលំបាកចង់បញ្ចប់ទុកបងចោលចោលសម្រាប់បងទូអូនខ្លាចជាអ្វីក៏បងនៅតែស្នេហ ស្នាល